សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងតែគាំទ្រតាក់ទងទៅនឹងប្រធានបទដែល ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងមុខវិជ្ជា Credit Management ដោយប្រធានបទយើងផ្ដោតទៅលើការគ្រប់គ្រងហានិភ័យឥណទានដែលភាសាអង់គ្លេសគេហៅថា Credit Risk Management ហើយចំណុចនេះគឺអ្នកគ្រូនឹងផ្ដោតសំខាន់ទៅលើប្រភេទហានិភ័យធុរកិច្ចប៉ុន្តែមុនចាប់ផ្ដើមសូមរំពរសូមបងប្អូនក៏ដូចជាប្រិយមិត្តជួយចុច Subscribe ឬជាក៏ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងជំនាញអ្នកណី Computer ភាសាអង់គ្លេសនិងគណិតវិទ្យាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយើងចូលទៅកម្មវិធីរបស់យើងតែម្ដងអញ្ចឹងមុននឹងចាប់ផ្ដើមអ្នកគ្រូចង់រំលឹកយើងមកវិញតាក់ទងទៅនឹងប្រភេទហានិភ័យដែលស្ថាប័នហិរញ្ញវត្ថុក៏ដូចជាធនាគារគាត់តែងតែជួបប្រទះគឺមាន4ទី1គឺប្រភេទហានិភ័យហិរញ្ញវត្ថុ Financial Risk ទី2គឺហានិភ័យប្រតិបត្តិការ Operational Risk ទី3គឺហានិភ័យធុរកិច្ច Business Risk និងទី4ហានិភ័យព្រឹត្តិការណ៍ Event Risk អញ្ចឹងនៅក្នុងហានិភ័យ2ខាងលើគឺហិរញ្ញវត្ថុនិងប្រតិបត្តិការគឺអ្នកគ្រូបានបង្ហាញនៅក្នុងវីដេអូផ្នែកទី2និងផ្នែកទី3ក្នុងចំណុច grade តាក់ទងទៅនឹងប្រធានបទការគ្រប់គ្រងហានិភ័យនឹងដែរណាអញ្ចឹងយើងអាចចូលទៅមើលទៅតាមប្រធានបទដែលអ្នកគ្រូបានបង្ហាញអញ្ចឹងនៅក្នុងវីដេអូនេះអ្នកគ្រូនឹងធ្វើការផ្ដោតសំខាន់ទៅលើប្រភេទហានិភ័យធុរកិច្ចអញ្ចឹងហានិភ័យធុរកិច្ចជាអ្វីអញ្ចឹងហានិភ័យធុរកិច្ចគេហៅថា business risk គឺជាប្រភេទហានិភ័យដែលកើតឡើងពាក់ព័ន្ធទៅនឹងជំនួយឬក៏ស្ថាប័នហិរញ្ញវត្ថុផ្ទាល់តែម្ដងណាអញ្ចឹងពាក្យថា business គឺអាជីវកម្មអញ្ចឹងតាក់ទងនឹងអាជីវកម្មគឺអាជីវកម្មស្ថាប័នហិរញ្ញវត្ថុនិងធនាគារហ្នឹងអញ្ចឹងទី1គឺហានិភ័យធុរកិច្ចហ្នឹងគឺបែងចែកជាប្រភេទហានិភ័យគេឈ្មោះណាទី2គឺប្រភេទហានិភ័យប្រទេសទី3គឺហានិភ័យច្បាប់ណាអញ្ចឹងមាន3ហ្នឹងអញ្ចឹងអ្នកគ្រូនឹងធ្វើការបង្ហាញយើងចំណុចសំខាន់តាក់ទងទៅនឹងប្រភេទហានិភ័យតូចៗរបស់ហានិភ័យធុរកិច្ចអញ្ចឹងប្រភេទហានិភ័យធុរកិច្ចទី1តូចហ្នឹងគឺជាប្រភេទហានិភ័យគេឈ្មោះគឺជាហានិភ័យដែលកើតពីភាពមិនច្បាស់លាស់នៃគំនិតរបស់សាធារណជនដូចជាការយល់ខុសដោយមិនដឹងថាហេតុការណ៍កើតពិតឬមិនពិតមកពីសំទោសមកលើស្ថាប័នហិរញ្ញវត្ថុជាដើមណាអញ្ចឹងបញ្ហាគេឈ្មោះដោយអ្នកគ្រូបានបង្ហាញអញ្ចឹងស្ថាប័នហិរញ្ញវត្ថុក៏ដូចជាធនាគារមួយចំនួនដែលគាត់មានស្តង់ដារច្បាស់លាស់គឺគាត់ឆ្លាញ់គេឈ្មោះកិត្តិយសគាត់ខ្លាំងណាស់ពីព្រោះអីទស្សនៈឬក៏គំនិតរបស់សាធារណជនគឺមានផលប៉ះពាល់ទៅដល់មុខជំនួញអាជីវកម្មរបស់គាត់ដែរអញ្ចឹងគាត់ត្រូវមានការប្រុងប្រយ័ត្នតាំងពីការបញ្ចេញឥណទានតាំងពីការជ្រើសរើសបុគ្គលិកការគ្រប់គ្រងបុគ្គលិកជាពិសេសឧទាហរណ៍ថាគាត់មានប្រវត្តិអតិថិជនធ្វើបទឧក្រិដ្ឋឬក៏បទល្មើសរំលោភលើសេចក្តីទុកចិត្តកេងប្រវ័ញ្ចសាច់ប្រាក់របស់ធនាគារយកប្រើប្រាស់ខ្លួនឯងអញ្ចឹងគាត់ត្រូវតែមានគេហៅថាវិធានការចាត់ចំណាត់ការបង្កើតគោលការណ៍ច្បាស់លាស់ដើម្បីតាមស្វែងរកណាជនដៃដល់ឬក៏ជនល្មើសនៅក្នុងស្ថាប័នហិរញ្ញវត្ថុក៏ដូចជាធនាគារតាមរយៈនាយកដ្ឋានសាវនករឬក៏នាយកដ្ឋានគេហៅថាផ្សេងដែលពាក់ព័ន្ធដើម្បីជួយស្វែងរកណាឲ្យឃើញថាតើមានកំហុសហិរញ្ញវត្ថុនៅក្នុងស្ថាប័នយ៉ាងដូចម្តេចខ្លះដើម្បីឲ្យគេឈ្មោះរបស់ក្រុមហ៊ុនទី1គឺតាក់ទងទៅនឹងសុវត្ថិភាពគេហៅថាហិរញ្ញវត្ថុដល់អតិថិជនដើម្បីឲ្យគាត់ដឹងថាការដាក់សាច់ប្រាក់នៅធនាគាររបស់យើងអត់មានប្រឈមការបាត់បង់ហើយនឹងមានលទ្ធភាពទាញប្រើប្រាស់លុយបានឆាប់រហ័សហើយនឹងមានសាច់ប្រាក់បញ្ចេញបានទៀងទាត់ពេលវេលាដែលមិនឲ្យគាត់នឹងខកបំណងហើយផ្ដល់នៅសេវាកម្មអតិថិជនដែលទាន់ពេលវេលាច្បាស់លាស់ត្រឹមត្រូវណាมันមានការកេងបន្លំតាមរយៈឧទាហរណ៍មានបុគ្គលិកខ្លះគេហៅថាបញ្ហាស៊ីសំណូកអញ្ចឹងនៅក្នុងស្ថាប័នហិរញ្ញវត្ថុគឺគាត់មានការគ្រប់គ្រងច្បាស់លាស់ណាស់តាក់ទងអតិថិជនតាំងពីការគ្រប់គ្រងមន្ត្រីឥណទានជាដើមឧទាហរណ៍ថាគាត់ណែនាំគាត់ចូលមកត្រូវបង្កើតក៏ដូចជាណែនាំតាក់ទងគោលការណ៍ថាតើមន្ត្រីឥណទានក៏ដូចជាបេឡាករត្រូវអនុវត្តការភារកិច្ចការងារយ៉ាងដូចម្តេចខ្លះនៅពេលដែលគាត់ចាប់ផ្ដើមការងារជាមួយធនាគារអញ្ចឹងគាត់តែងតែណែនាំបទបញ្ជាមួយចំនួនដូចឧទាហរណ៍បញ្ហាអីខ្លះដែលបង្កើតបានជាបញ្ហា fraud ណាតែនៅក្នុងវិស័យផ្នែកឥណទាននិងវិស័យផ្នែកការគ្រប់គ្រងសាច់ប្រាក់ណាទៅដល់មន្ត្រីឥណទានក៏ដូចជាបុគ្គលិកបេឡាធិការណាអូខេអញ្ចឹងទី2គឺតាក់ទងទៅនឹងហានិភ័យប្រទេសវិញហានិភ័យប្រទេសគឺជាប្រភេទហានិភ័យដែលកើតឡើងដោយសារតែមានការដាក់កំហិតការអន្តរាគមន៍ឬជ្រៀតជ្រែកពីសំណាក់រដ្ឋាភិបាលប្រទេសនោះមកលើការសងត្រឡប់ណាជាក់ស្ដែងដោយបច្ចុប្បន្ននេះយើងកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយគេហៅថា
បញ្ហា COVID-19 ចឹងនៅក្នុងប្រទេសមួយចំនួនគាត់មានការដាក់បទបញ្ជាទៅដល់ស្ថាប័នហិរញ្ញវត្ថុឲ្យមានការលើកលែងតាក់ទងទៅនឹងការសងត្រឡប់អញ្ចឹងគាត់បានដាក់កំហិតឧទាហរណ៍ថាលើកលែងការបង់សងត្រឡប់ដោយសារប្រទេសត្រូវបានបិទអីចឹងទៅណាឬក៏មានការអនុគ្រោះឬក៏មានការលើកលែងចំពោះអតិថិជនប្រភេទណាអញ្ចឹងទៅឲ្យគាត់មានការពជាការសងត្រឡប់អីចឹងទៅក្នុងលក្ខខណ្ឌណាមួយចឹងទៅឧទាហរណ៍ណាអូខេអញ្ចឹងបន្តមកទៀតយើងចូលដល់ចំណុចចុងក្រោយគឺតកតងទៅនឹងហានិភ័យច្បាប់អញ្ចឹងតកតងនឹងបញ្ហាហានិភ័យច្បាប់គឺជាប្រភេទហានិភ័យនៅក្នុងប្រព័ន្ធច្បាប់ដូចជាប្រព័ន្ធតុលាការខ្សោយគ្មាននីតិរដ្ឋតកតងទៅនឹងកិច្ចសន្យាបង្ខំឲ្យប្រតិបត្តិបានការកាត់ក្តីមិនយុត្តិធម៌ជាដើមណាអញ្ចឹងតកតងទៅនឹងបញ្ហាច្បាប់មានន័យថាប្រព័ន្ធហិរញ្ញវត្ថុក៏ដូចជាធនាគារជាទូទៅប្រសិនបើយើងសង្កេតឃើញថានៅក្នុងប្រទេសយើងមានធនាគារស្តង់ដារបរទេសឬធនាគារលំដាប់ធំក៏ដូចជាធនាគារជាតិទាំងអន្តរជាតិមិនប្រកាសថាដល់មានអន្តរជាតិទៅល្អហើយទាំងធនាគារជាតិក្តីទាំងធនាគារអន្តរជាតិក្តីប្រសិនបើមានវត្តមានប្រព័ន្ធធនាគារច្រើនអញ្ចឹងមានន័យថាប្រព័ន្ធច្បាប់នៅក្នុងប្រទេសនោះក៏ត្រូវតែខ្លាំងដែរពីព្រោះអីស្ថាប័នហិរញ្ញវត្ថុគាត់មុននឹងចាប់ផ្ដើមបើកដូចដើមគំនិតបើកតាក់ទងនឹងផ្ដល់សេវាកម្មហិរញ្ញវត្ថុទាំងឥណទានក្តីទាំងប្រាក់បញ្ញើក្តីគឺគាត់ត្រូវការប្រព័ន្ធច្បាប់គឺតាក់ទងទៅនឹងច្បាប់កិច្ចសន្យាទាំងការដាក់ប្រាក់សន្សំក៏ដូចជាការផ្ដល់ប្រាក់កម្ចីអញ្ចឹងគាត់ត្រូវតែមានគេហៅថាកិច្ចសន្យាច្បាស់លាស់ហើយមួយវិញទៀតគឺប្រព័ន្ធច្បាប់នៅក្នុងប្រទេសត្រូវតែមានភាពយុត្តិធម៌ត្រឹមត្រូវសម្រាប់គាត់ទៅគាត់អាចទុកចិត្តថាពេលដែលគាត់បញ្ចេញកម្ចីទៅគាត់ធានាបានមកវិញនៅការសងត្រឡប់ឬក៏ការអនុវត្តតាមកិច្ចសន្យាបានច្បាស់លាស់ណាអញ្ចឹងប្រព័ន្ធច្បាប់តកតងហានិភ័យច្បាប់នេះគឺទាមទារដល់ប្រទេសយើងគឺមានន័យថាក្នុងប្រទេសនីមួយត្រូវតែមានប្រព័ន្ធច្បាប់ឲ្យបានត្រឹមត្រូវនេះហើយជាពិសេសគឺនៅក្នុងស្ថាប័នហិរញ្ញវត្ថុត្រូវតែមានបុគ្គលិកគេហៅថា law officer តកតងទៅនឹងមន្ត្រីរៀបចំច្បាប់កិច្ចសន្យាសម្រាប់អតិថិជនពួកអីបញ្ហាច្បាប់នៅក្នុងប្រទេសភាគច្រើនគឺជាទូទៅគឺមានប្រព័ន្ធច្បាប់ត្រឹមត្រូវហើយតកតងតុលាការប៉ុន្តែនៅក្នុងស្ថាប័នហិរញ្ញវត្ថុធនាគារហ្នឹងក៏ត្រូវតែមានបុគ្គលិកគេហៅថាផ្នែកច្បាប់ផងដែរក្នុងការតាក់តែងច្បាប់យ៉ាងណាដើម្បីឲ្យសមស្របទៅនឹងប្រព័ន្ធច្បាប់នៅក្នុងវិស័យរដ្ឋអញ្ចឹងពេលខ្លះគេត្រូវការជ្រើសរើសបុគ្គលិកផ្នែកច្បាប់គេហៅថាប្រព័ន្ធច្បាប់ឯកជនច្បាប់រដ្ឋអីជាដើមទៅណាអញ្ចឹងនៅក្នុងស្ថាប័នហិរញ្ញវត្ថុដូចជាធនាគារត្រូវតែមានបុគ្គលិកផ្នែកច្បាប់ទាំងអស់គ្នាណាអាចជាមេធាវីក៏ដូចជាបុគ្គលិកច្បាប់ប្រចាំការនៅក្នុងស្ថាប័នតែម្ដងជាទូទៅគាត់មានសហការដៃគូជាមួយមេធាវីខាងក្រៅទៀតណាចំពោះស្ថាប័នហិរញ្ញវត្ថុធំខ្នាតធំគឺគាត់មានដៃគូប្រព័ន្ធច្បាប់ជាមេធាវីតែម្ដងណាអញ្ចឹងនេះគឺជាមធ្យោបាយក្នុងការគ្រប់គ្រងបញ្ហាតាក់ទងទៅនឹងច្បាប់កិច្ចសន្យាផ្សេងអូខេអញ្ចឹងតាក់ទងទៅនឹងវីដេអូចំណុចនេះគឺអ្នកគ្រូសូមបញ្ចប់ដោយសង្ខេបហើយកុំភ្លេចណាជួយចុច Subscribe ឬជាបណ្ដឹង Channel ESP Education ហើយកុំភ្លេចជួយ Like វីដេអូនេះផងដែរដើម្បីទទួលបាននៅវីដេអូល្អៗកុំភ្លេចណាជួយ Subscribe ជាបណ្ដឹង Channel ESP Education ដើម្បីទទួលបាននៅចំណេះដឹងផ្នែកគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចជួយ Share វីដេអូទៅកាន់បណ្ដាញសង្គមប្រសិនបើអ្នកនរគ្នាគិតថាវាមានប្រយោជន៍ដល់មិត្តរួមការងារក៏ដូចជាមិត្តភ័ក្តិរបស់យើងហើយកុំភ្លេចណាជួយlike វីដេអូនេះផងដែរហើយសូមអរគុណនិងសូមអភ័យទោសរងហោះឆ្គងជួបគ្នានៅប្រធានបទក្រោយបាយ